បាទសូមគោរពជម្រាបសួរបាទពុកម៉ែបងប្អូនដែលនិយមតាមដានស្ដាប់បទចម្រៀងផ្សេងៗតាមបណ្ដាញ YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រុមចំណងជើងថាបាទភ្ញាក់ផ្អើលនារីម្នាក់ពិតជាមុខដូចលោកចំទាវត្រីដណ្ណាបាទរហូតគេហៅត្រីដណ្ណាបាទទី2ជាជាប្រិយមិត្តជាច្រើនប្រកាសជាចាប់អារម្មណ៍និងតែងតែតាមដានចំពោះលោកចំទាវត្រីដណ្ណានាពេលបច្ចុប្បន្ននេះព្រោះមិនត្រឹមតែជាបានអ្នកចំនួនដល់ល្បីប៉ុណ្ណោះទេតែលោកជំទាវថែមទាំងបានមានរូបសម្រស់ស្រស់ស្អាតស្របពេលដែលមានវ័យបើកាន់តែចំណាស់បាត់ទៅហើយដល់ឡើយថ្មីថ្មីនេះស្រាប់តែមានការភ្ញាក់ផ្អើលនិងតាក់ទាញយកការចាត់ទុកដាក់អំពីអ្នកលេងបណ្ដាញសង្គមជាច្រើនបន្ទាប់ពីមានវីដេអូមួយបើកបង្ហាញមុខនារីម្នាក់ដែលពិតជាមានទម្រង់មុខបាទស្រដៀងទៅនឹងលោកជំទាវបាត្រីរណាយ៉ាងខ្លាំងយ៉ាងណាមិញបើទោះបីជាមើលទៅហាក់មានស្ទាយបាទតុបតែងខ្លួនបែបខុសបន្តិចក្តីតែនារីម្នាក់នេះពិតជាមានភាពស្រស់ស្អាតនិងគួរតាក់ទាញបាទមិនចាញ់លោកជំទាវត្រីរណានោះឡើយបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា